សិស្សថ្ងៃកងកូនសាសនសាស្ត្រចាងអះជាទីមេត្រីថ្ងៃនេះយើងរៀនចំនួនគំផ្លិចដែលជាមេរៀនដំបូងគេនៅក្នុងកម្មវិធីថ្នាក់ទី12ហើយមេរៀននេះมันមាននៅក្នុងសភើកម្រិតមូលដ្ឋានសម្រាប់ថ្នាក់ទី12ហើយក៏គ្មាននៅក្នុងសភើកម្រិតខ្ពស់នៅក្នុងថ្នាក់ទី12ដែរប៉ុន្តែក្រសួងតម្រូវឲ្យអឺយើងរៀន ដំបងគេនៅក្នុងកម្មវិធីទី12នេះហេតុដូច្នេះហើយបានជាគូអត់មានដាក់ចម្ពកដាក់អីទេដោយសារកុំឲ្យកូនកូនច្រឡំបើគូសម្រាប់ច្រើនហ្នឹងដាក់ចម្ពកទី1ចាស់ដល់ពេលរៀនលីមីតដែលជាចម្ពកទី1នៅក្នុងសពើកម្មវិធីយើងកម្រិតមូលដ្ឋាននោះវាមនុស្សច្រើនគ្នាចឹងគូមិនចាំបាច់ដាក់ទេចឹងក្នុង មេរៀនដែលយើងសិក្សាក្នុងផ្នែកទី2មាន2មាន2ដែរឲ្យគ្រូដាក់ចម្ពោះអីទេមេរៀនគំផ្លិចនឹងមួយនេះមេរៀនចាប់ដើមគេហ្នឹងហ្នឹងមេរៀនចុងក្រោយគេផុតមួយទៀតគឺមេរៀនប្របាបអាហ្នឹងក៏យកចេញពីក្រៅមកដែរมันមាននៅក្នុងសព្ទឫកម្រិតមូលដ្ឋានឬកម្រិតពុះរបស់ផ្នែកទី2ទេអូខេហ្នឹង តែតោះឥឡូវកាន់កូនប្រាប់ដើមរឿងថាហេតុអ្វីបានគុំមិនដាក់ចម្ពោះមូលគឺចាំងកូនណាតោះឥឡូវយើងចូលដល់ដំបូងកូនបានប្រាប់ហើយថាដំបូងកូនត្រូវស្គាល់សិក្សាលឺស្អីក៏ដោយកូនត្រូវស្គាល់រឿងវាដើមហេតុវាអស់បានយើងទៅសិក្សាស៊ីជ្រៅវាបានកូនណាតោះឥឡូវមើលអ្វីអាទាំងអស់នេះគឺអ្វីដែលត្រូវស្គាល់ឯង ក្កឡាទាំងអស់ហ្នឹងហើយស្កល់នៅម្ណងជើងមួយទៀតដោយសារវាអកដាខៀននៅម្ណងជើងលេខ7មួយទៀតឲ្យໄວទៅត្រូវស្កល់ហ្នឹងហ្នឹងតោះឥឡូវដំបងក៏ត្រូវស្កល់ឯកតានិមិត្តឯកតានិមិត្តក៏ណាស់អ្នកប្រាជ្ញនៅលើភពផែនដីយើងគេសនមតតាងដោយអក្សរអាយនេះសោអាយហ្នឹងដែលអាយការេស្មើដក1ណាស់ហ្នឹងគេសនមតតាងសោអាយហ្នឹងអាយការេស្មើដក1 ណឹងអ្ដងអាណឹងហើយអញ្ចឹងគិតថាតាអាយក្เรឬអឺអាយអ៊ីប្រហែលហៅអ៊ីក្នុងភាសាអាយគេណាអញ្ចឹងគូនិយាយថាអ៊ីចុះណឹងអញ្ចឹងនេះបើស្ិនយើងចង់គិតថាអ៊ីនឹងស្វ័យគុណ100ស្មើមាណអ៊ីនឹងស្វ័យគុណ1000ស្មើមាណស្វ័យគុណ2019អីស្មើមាណណាអ្នកឃើញចង់ដឹង ចង់គិតដល់នោះគឺគេមានកំណត់បែបនេះកណាចំពោះគ្រប់ n ហើយចំពោះកជារបស់ n នោះ e ^ 4k ស្មើ1ហ្នឹងឧទាហរណ៍ថា e ^ 20ស្មើ1ហើយកណាព្រោះ20ស្មើនឹង4 * 5ហ្នឹង4 * 5ហ្នឹងអញ្ចឹងបានគេថាស្មើ1ហើយ e ^ 20យោដ e ^ 21 4 * 5 *បូក1អញ្ចឹង e ^ 21ស្មើ e ^ ស Soy okay. ្មើអ៊ី^ 1ណាអ៊ី^ 1អ៊ី^ 1គឺអ៊ីនឹងឯងគាត់ណាអញ្ចឹងដល់ក៏និយាយឡើងវិញអ៊ី^ 4k ស្មើ1ដល់អ៊ី^ 4k + 1ស្មើអ៊ីអ៊ី^ 1នេះមូលហេតុអាហ្នឹងវាទៅចេះគាត់ណាមកឲ្យអ៊ី^ 4k ស្មើបូក1ស្មើនឹងអ៊ី^ 4k គុណនឹងអ៊ី^ 1ហើយដល់អ៊ី^ 4k នេះវាស្មើ1ទៅហើយអូខេហ្នឹងវាស្មើ1ទៅហើយអញ្ចឹងបាននៅសល់ a^1 វាស្មើ a ទៅហ្នឹងណាអូខេអញ្ចឹងកូនมันបាច់នឹងទេញបាច់អីទេក៏គិតយល់អញ្ចឹងដល់ e^4k + 2អញ្ចឹងវាទៅ a^4k នេះមួយទៅវានៅសល់តែ e^2 e^2 ស្មើ -1 យ៉ាងនេះអូខេអូខេហ្នឹងមក -1 នេះដល់ e^4k + 3អញ្ចឹងក៏ផ្ដាច់វាទៅសម្マイថាផ្ដាច់វាទៅវាបាន a^4k វាស្មើនឹង1ទៅវានៅសល់ e^3 d = 3 e = 3មានន័យថា y *ក្នុង a ដល់ y វាស្មើ -1 ទៅចឹង -1 * a វាចេញ -a ទៅគាត់ណាហើយចាប់គ្នាយើងសួរចុះ g = 4k + 4អត់ទេអត់បូក4អីទេបូក4វាត្រឡប់ទៅនោះពេញទៀតណាត្រឡប់ទៅនេះវិញទៀតគាត់ណាណឹងវាទៅចេញដាល់តែនេះវិញត្រឡប់មកវិញព្រោះអាហ្នឹងវិធីហ្នឹងគឺចែក4ចែក4សម្ណលអាហ្នឹងសម្ណលថាគាត់សម្ណលពេលករណីចែកដាច់សម្ណល0ករណីចែក នឹង4តើសម្ដាល់វា1យ៉ាងកណៃចែកនឹង4តើសម្ដាល់2ប៉ុណ្ណឹងកណៃចែក4សម្ដាល់3ប៉ុណ្ណឹងអូខេហើយអានឹងឯងនៅក្នុងមេរៀនទូទៅនោះគេដាក់នៅក្នុងណោះគេដាក់ចំណងជើងថ្មីមួយទៀតថាអឺករណី E សុគុណ N អូខេ N សុគុណ N តែអឺគ្រូមិនឲ្យវិញឆ្ងាយគ្រូឲ្យមកនៅនឹងតែម្ដងព្រោះគ្រូបានប្រាប់ហើយថាមេរៀននេះគ្រូអត់ឲ្យវិញឆ្ងាយពេកទេសំខាន់ ក៏បរិញ្ញកឹកលំហាត់គាត់ណាដល់ចំណុចដែលត្រូវការគឹកលំហាត់ក៏ឲ្យមាត់គំរូឲ្យគាត់ណាអញ្ចឹងក៏ដាក់ໄວឆ្ងាយពេកអញ្ចឹងមកគ្រូយកអាហ្នឹងមកដាក់ហ្នឹងឲ្យហាយក្នុងឆ្លៀតឱកាសថាកំពុងដែលយើងស្កល់អ៊ីដំបូងក៏ដាក់មកហ្នឹងឲ្យអូខេអញ្ចឹងចូលលេខ2ចំនួននិមិត្តចំនួនផ្លេចហ្នឹងយើងត្រូវស្កល់ចំនួននិមិត្តគាត់ណាយើងស្កល់ចំនួននិមិត្តសិនបានតកើបបានជាចំនួនកំផ្លេចទៅទៀតគាត់ណាអញ្ចឹងចំនួននិមិត្តចេះតែគាត់ណាមានរៀង b * n e តែ b ហ្នឹងជារបស់ r ^ f ꓕ អាហ្នឹងហៅគ្រូសរសេរ f ꓕ ចុះគេលុបគុណមិនយល់គ្រូសរសេរ r លើកលែង0មានន័យថា f ꓕ ហ្នឹងឯងខ្លួនណា r លើកលែង0ហ្នឹងអញ្ចឹង b ហ្នឹងជាលេខទេគាត់ណា b ជាលេខអញ្ចឹងជារបស់ r បានន័យថាជាលេខអញ្ចឹងបើគេយកលេខមកគុណជាមួយឯកតានិមិត្តយើងនេះគាត់ណាបើគេយកលេខមកគុណជាមួយឯកតានិមិត្តហ្នឹង គេបានចំនួននិមិត្តអញ្ចឹងចំនួននិមិត្តជាចំនួនដែលយើងយកលេខចំនួនពិតហ្នឹងតក្កຸນមួយឯកតានិមិត្តមកអាហ្នឹងគេបានចំនួននិមិត្តហើយគាត់ណាអូខេអញ្ចឹងឲ្យស្គាល់ໄວហើយហ្នឹងយកលេខហ្នឹងតក្កຸນមួយឯកតានិមិត្តទៅអាលេខយើងដែលសិក្សាពិភាក្សាក្រុមៗមកហ្នឹងគាត់ណាលេខប្រមាណក៏ដោយចំនួនគត់ក៏ដោយប្រភេទក៏ដោយឯកតាក៏ដោយស័កនិទានក៏ដោយអស័កនិទានក៏ដោយគាត់ណាហ្នឹង លេខណឹងកូនណាមានរឹសក៉ារ៉េរឹសគីបរឹសអីក៏ដោយអត្តគុណមួយអាយតានិមិត្តវាខ្ល้ายទៅជាចំនួននេះនិមិត្តដែរកុំឲ្យតបនឹង0គុណមួយអ៊ីវា0ដែរនៅឲ្យចំនួនពិតដែរហ្នឹងកូនណាអូខេអញ្ចឹងបាទបហ្នឹងអាច0ទេហ្នឹងអញ្ចឹងក៏ស្គាល់ហើយគឺចំនួននិមិត្តគឺយកលេខតកុនមួយអាយតានិមិត្តបានចំនួនថ្មីមួយຫາចំនួននិមិត្តអូខេអញ្ចឹងតទៅទៀតលេខ3ចំនួនកំផ្លិចតម្រងពេចកណិត ជាដំណងផ្លាច់ម្ងងបេកកណិតចំនួនកំផ្លាច់ត្រំងបេកកណិតមានរៀងចា z ស្មើ a + b e ដែល ab ជាប e អញ្ចឹងអានេះជាលេខជាជាចំនួនពិតកូនណារបស់ a របស់ a ហ្នឹងជាចំនួនពិតចំនួនពិតតែលេខដែលយើងសិក្សាពិធនាក្រោមក្រោមមកហ្នឹងកូនណាអញ្ចឹងអានេះជាលេខអានេះជាលេខតែនេះលេខគុណមួយ e អញ្ចឹងមានន័យថានេះនេះចំនួនពិតតណាចំនួនពិតអានេះចំនួននិមិត្តតែមកបោកចូលគ្នាជាចំនួនផ្លាច់ត្រំងបេកកណិត ចឹងដែល A ហ្នឹងຫາថាផ្នែកប៉ិតប្រុសអាផ្នែកខាងនេះវាអត់មាន E អាផ្នែកដែលអត់មាន E គេហៅផ្នែកប៉ិតណាស់ក៏ទៅពេកធ្វើលំហាត់ A ហ្នឹងនៅនេះនៅទៅប៉ុន្តែឲ្យតអាណาคតមួយ E អាហ្នឹងគេហៅផ្នែកនេះមិតគេណាចឹងអត់មាន E គេហៅផ្នែកប៉ិតហើយនឹងផ្នែកដែលមាន E គេហៅផ្នែកនេះមិតអូខេហៅផ្នែកចុះគេណាហៅផ្នែកប៉ិតផ្នែកនៃមិតហ្នឹងហើយ អាទាំងពីរផ្នែកហ្នឹងសិតតែជាចំនួនពិតដល់ទាំងពីរហ្នឹងកាលណាចំនួនពិតនេះត្រកូលមួយអ៊ីវាមានតួនិតិជាផ្នែកនិមិត្តអាចំនួនពិតនេះអាចមានគុណមួយអ៊ីទេវាតួនិតិវាជាផ្នែកពិតអញ្ចឹងក៏ត្រូវស្គាល់អាពាក្យផ្នែកពិតផ្នែកនិមិត្តហ្នឹងអូខេទៅទៀតញាក់ក៏ស្គាល់ហើយណាអឺលេខ4ចំនួនកំផ្លិចឆ្លាសអាហ្នឹងក៏វាមានប្រើក្នុងលំហាត់ប្រើអីដែរអញ្ចឹងក៏ត្រូវស្គាល់ ចំនួនកំផ្លិចឆ្លាស់នៃ z ស្មើ a b e, lỡ, a នេះចំនួនទ្រង់ពេកកណិតយើងវិញហ្នឹងកូនណាទ្រង់ពេកកណិតហ្នឹងដែល a b ជា b a ហ្នឹងគេកំណត់ x ស្អីគេដាក់ z ហើយគូត្រេមួយវិលលើអាហ្នឹងគេអានថា z 3កូនណា z ហើយគូត្រង់មួយវិលលើហ្នឹងអាហ្នឹងគេហៅ z 3ហ្នឹងគេអានថា z 3គឺ a នៅទៅដែលផ្នែកខាងអឺ នេះគេដោដោសញ្ញាគាត់ថាដោសញ្ញាអញ្ចឹងបានន័យថាចំនួនផ្លែកឆ្លាស់គាត់ថាផ្ទុយសញ្ញាផ្នែកនិមិត្តគាត់ណាផ្ទុយសញ្ញាផ្នែកនិមិត្តគាត់ចាំបណ្ឹងចំនួនផ្លែកឆ្លាស់គាត់ថាផ្ទុយសញ្ញាផ្នែកនិមិត្តទេអីវ៉ៃអវ៉ាន់តដដែលដល់អោះหาផ្នែកពិតដដែលណានេះដដែលអោះដោសញ្ញាទៅដោសញ្ញាវាហើយគ្នាយើងថាចាគូបានេះដកអានេះដកអានេះបោកទៅផ្ទុយសញ្ញាកឡាញ់ផ្នែកនិមិត្តគាត់ចាំតែប៉ុណ្្នឹងហ្នឹងបាអាស៊ីនវាបោក ទៅវាដកអាណឹងណាវិញដកអាឆ្លាស់វាដកហ្នឹងផ្ទុយសញ្ញាផ្នែកនិមិត្តណាបាទស៊ីនវាដកផ្ទុយសញ្ញាផ្នែកនិមិត្តទៅទៅជាបូកអផ្នែកប៉ិតនៅដកតើអូខេគាត់ត្រូវដឹងអាហ្នឹងប៉ណ្ណឹងតោះចូលលេខ5លេខ5ចំនួនកំផ្លិច2ស្មើគ្នាអេចំនួនកំផ្លិច2ស្មើគ្នា ចាំមើលអស់នេះតើគ្រូប្រាប់អានឹងប្រយោជន៍អីហ្នឹងនេះបើ x + y uh, = e, e, a + b អីដែល xy ហ្នឹងជាចំនួនពិតគេណាជារបស់ a ហ្នឹងជាចំនួនពិតហើយគេណាអញ្ចឹងនោះគេបាន ax នេះหาថាផ្នែកពិតទៅស្មើជាមួយផ្នែកពិតអូខេគេណាផ្នែកពិតទៅស្មើជាមួយផ្នែកពិត ចំណែកផ្នែកនិមិត្ត a a y នេះវាគុណមួយ i ហើយ a b នេះក៏គុណមួយ i ចា៎នេះគេហៅផ្នែកនិមិត្តអានេះក៏ហៅផ្នែកនិមិត្តដែរអូខេអញ្ចឹងដល់ផ្នែកនិមិត្តនេះដឹកគ្នាវាស្មើគ្នាអញ្ចឹងគេហៅថាបាចំនួនកម្លាច់2ស្មើគ្នានោះគេបានផ្នែកប៉ិតទៅស្មើផ្នែកប៉ិតហើយផ្នែកនិមិត្តទៅស្មើផ្នែកនិមិត្តគាត់ save កំណត់នឹងឲ្យចូលក្នុងខូក្បាលព្រោះ ក្នុងលំហាត់តកាទៀញយកប្រើគាត់ណាក្នុងលំហាត់តកាទៀញយកប្រើអញ្ចឹងក៏ត្រូវដឹងអាហ្នឹងឲ្យហើយអញ្ចឹងក៏និយាយឡើងវិញបើសិនជាមានចំនួនកំផ្លិច២ស្មើគ្នានោះគេបានផ្នែកប៉ិតស្មើផ្នែកប៉ិតចំណាយផ្នែកនិមិត្តស្មើផ្នែកនិមិត្តអូខេហ្នឹងឲ្យដឹងហើយបានចូលលេខ6លេខ6 model នៃចំនួនកំផ្លិចស្អីទៅหาថា model នឹង model នឹងស្អីគេហ្នឹងក៏ត្រូវស្គាល់ទៀត ក៏បើប្រឡងគេឲ្យសរសេរជិះតម្រងត្រីកោនមេតសេអីយើងត្រូវស្កាល់ម៉ូឌែលស្កាល់អីវាហ្នឹងបានតសេតតម្រងត្រីកោនមេតអីហ្នឹងកើតតោះឥឡូវមើលយើងមានអឺចំនួនកំផ្លិចនេះមានរូបផ្លិច Z ស្មើ A A + 3A ណាកាត់ៗហ្នឹងហើយមានចំណុចរូបភាពវា P ចំណុចរូបភាពរបស់វា P ហើយក៏តម្លាក់ដំណោតកាយនេះមកអាហ្នឹង A ផ្នែកពិតណានេះអានេះក៏ អនៃផ្នែកពិតហើយនេះគេហៅអនៃផ្នែកនិមិត្តចឹងអាផ្នែកនិមិត្តហ្នឹងទម្លាក់ទៅនេះទៅបេអូខេចឹងប្រវែងកូនណាប្រវែងពីកុលអូនេះពីកុលអូមកដល់អាចំណុចបេហ្នឹងប្រវែងហ្នឹងឯងគេហៅថាម៉ូឌីលនៃចំនួនកំផាច់ម៉ូឌីលចឹងម៉ូឌីលហ្នឹងគេប្រវែងថាកូនប្រវែងពីអូមកបេហ្នឹងហ្នឹងប្រវែងហ្នឹងចឹងគេសរសេរសតហើយប្រកូល2អាហ្នឹងហៅថាម៉ូឌីលអាហ្នឹងគេតាងដល់អក្សរ R ច e, e, an no no okay, ឹងប្រវែង PO ទៅ P ស្មើ model NZ ហើយស្មើ R គេតាំងដល់ស R អាហ្នឹងហៅថា model NZ ចឹងក៏ត្រូវដឹងថា model NZ គឺជាប្រប្រវែង PO ទៅ P ទៅពីចំណុចគល់នៃដំរីទៅចំណុចរូបភាពបាវាអូខេហ្នឹងបាទរូបភាពនៃក្នុងផ្លាច់នោះហើយរូបមន្តវា model NZ គឺរូបមន្តវាស្មើស្មើ R ស្មើ R កេរនៃផ្នែកប៉ត ការ៉េបូកនឹងផ្នែកនិមិត្តការ៉េឬការ៉េហើយថើមិនប៉ះតែចាញ់រូបមន្តនឹងមកនាងអាឡើយគូប្រាប់ថាថើមិនប៉ះចាញ់រូបមន្តនឹងមកអូខេតោះចឹងមើលមើលនេះគូពិនិត្យក្នុងត្រីកោណកាយអូអិនបេប្រវែងពីអូទៅអិននេះ A ហើយប្រវែងពីអិនទៅបេនេះ B នេះមិនប្រវែងវ៉ៃវ៉ៃនឹងມັນ B អូខេ B នឹង នេះប្រវ័យនឹងហើយប្រវ័យនឹងស្មារតគ្នាណាអញ្ចឹង b អញ្ចឹងតាមពីតាកឺក៏ស្ដាប់គាត់យេដល់ថែមបានចាញ់អានឹងមកគាត់ផ្លេចរូបមួយនោះក៏ស្មារពីតាកឺដូចគ្រូអញ្ចឹងហើចាញ់ចេះរូបមួយនោះមកវិញអញ្ចឹងពីតាកឺມັນ r² ស្មើនេះ a² + b² ណាអាកម្ដងទៀត r² ស្មើនឹង a² បូក b² = c² ហ្នឹងដល់ទៀត a² = a² + b² អាហ្នឹងលោកពីតាកឺក្ដីហ្នឹងលោកពីតាកឺឲ្យគិតចឹងអូខេអញ្ចឹងនំឲ្យ a มันស្មើរឹសក៉ែនៃ a² + b² ហ្នឹងឯងអូខេករណីអញ្ចឹងកាន់សមីតាមមន្តីអញ្ចឹងមកករណីសមីថា a² = a² + b² ហើយអញ្ចឹងនាំមកអ R ស្មើឬការេនៃ A ការេបូក3ការេអូខេអញ្ចឹងយើងដឹងប៉ុណ្ណឹងហើយយើងចូលចំណងជើងមួយទៀតលេខ7ទៅហៅจํานวนកម្លាច់ទម្រង់ត្រីកោណមេធហើយហ្នឹងមានលំហាត់ធ្វើហើយគាត់ណេះអានេះកាត់ណែប្រាប់ឲ្យស្គាល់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 ដើមរឿងវាអូខេអញ្ចឹងយើងចូលលេខ7អូខេអូខេតោះអញ្ចឹងយើងចូលលេខ7កូនណា ចំនួនកំផ្លិចតម្រងត្រៃកោនមៀតអាហ្នឹងជាចំណុចសំខាន់ហើយអាហ្នឹងចំណុចសំខាន់ពួកប្រឡងបាដូបកិសាសួរតើហិរសេចំនួនកំផ្លិចជាតម្រងត្រៃកោនមៀតឃើញណាអញ្ចឹងហៅថាលើកអញ្ចឹងក៏មើលគូគូរូបនេះឡើងវិញណាណែ ax'ox ay'oy អាហ្នឹងគេហៅអៈនៃនៃផ្នែកប៉ិតហើយនេះហៅអៈនៃផ្នែកនិមិត្តហើយប្រវែងពី o ទៅ p នេះ សម្រាប់អែហៅថា model ហើយមុំមើលមើលណាកូនមើលមុំមុំដែលគុំឡើងរវាង ON នេះនេះអ َن នេះរកថា OX នេះហ្នឹងមុំមានទីដើមហ្នឹងគេណាជា1 OP ហ្នឹងមុំហ្នឹងឯងអើគេហៅដល់ប៉េនេះទៅអើគេហៅគេម៉ងគេហៅគេម៉ងបន្តិចទីចាំគងនិយាយប្រាប់ឥឡូវហ្នឹងអញ្ចឹងគេគណនាស្គាល់មុំហ្នឹងសិនមុំគុំឡើង ON nâng op năng cứ tang đoi alpha hay provain pi o tới p nì cứ r hay provain pi o mo n nì cứ a provain a nì hay provain pi n tới p nì cứ b provain b nì con nà provain pi o tới đal b nì cứ b chẳng à năng vain smao khnì chẳng à năng b đoi khnì chẳng cô nhị làng vếng mom công làng đoi pi o n năng op mo miên ti đao năng alpha ហើយបវ៉ៃពី O ទៅ P គឺ A ហើយពី O ទៅ N គឺ A អានេះហើយពី N ទៅ P គឺ B B ហ្នឹងអូខេណាហើយដឹងហើយពាក្យប៉ុនដើម្បីតែសរ៉េសរ៉េទៅចូលទ្រង់ត្រីកោនមេតឡើងហើយឥឡូវយើងមាន Z ស្មើ A + B E ដែល AB ជាចំនួនប៉ិតហើយអញ្ចឹងជាចំនួនប៉ិតអាហ្នឹងជាសម្ង្រងពេជ្រកណិតកូនណាអឺឥឡូវយើងពិចារណាសរ៉េសរ៉េទៅចូលត្រីកោនមេតឡើងហើយអូខេ ចឹងកូនបំណិតមើលក្នុងត្រីកោណកែង ONP ONP មាន OP ស្មើអេហើយ ON ស្មើ A ហើយនឹង NP ស្មើ B នឹងហើយនឹងមុំ O ON ក៏មួយ OP ស្មើ알파តាមតំណែងមេតក្នុងត្រីកោណកែងគេបានម៉េចអាគេបានណាតំណែងមេតក្នុងត្រីកោណកែងយើងបាន កោណិមុំអល់ហ្វាកូនណាស្មើអ្វីហើយសិននេះសិនិមុំអល់ហ្វាស្មើអ្វីដែរអូខេកូនណាចាំអ្នកទំនងមានក្នុងទីកណ្ដាលកោណិមុំអល់ហ្វាស្មើជ្រុងជាប់ជ្រុងជាប់យើងគឺអូអិនអូអិនហ្នឹងគឺអលើអ៊ីពូតានីសគឺលើអែអញ្ចឹងមានន័យថាអនៅលើអែអ៊ីពូតានីសយើងមានអែកូនណា ចំណែកសិនេះ α ស្មើជ្រុងឈមនឹងមុំ α ជ្រុងឈមនឹងគឺ n ទៅ p n ទៅ p នឹងគឺ b នៅលើ hypotenuse ដូចនេះដូចនេះអញ្ចឹងគឺស្មើនឹងអូខេ b នៅលើ r អញ្ចឹងក៏ទាញរកទាញ1 1ហ្មងអរេក៏ចូលគ្នាទៅបានណាអឺទិញណា ចាំកោសអាល់ហ្វាហ្នឹងស្មើអអ្វីកោសអាល់ហ្វាគឺស្មើអីយ៉ាយើងទាញរអអាយើងទាញរអអាព្រោះយើងត្រូវការយកទៅជួសជុលនៅនេះកូនណាយើងទាញរអអា Yes អញ្ចឹងនាំឲ្យអអាស្មើអគុណនឹងកោសអាល់ហ្វាអូខេកូនណា អត់មកកត់ទាញរប B ទៀតព្រោះយើងត្រូវការ AB ជួសខ្លိုင်းនេះហើយចូលត្រីកោណមេតហើយមើលតាន់ក៏មើលតាន់ចឹង A គនជាមួយស៊ីនីសអាល់ហ្វាចឹង B នឹងចឹងឃើញណែអូខេចឹងក៏ជំនូចឹងនុ zat យើងទៅជាម៉េចនុ zat ស្មើនឹងអូខេ កលែង A កោជនោះដោយអែកោសអាល់ហ្វាមើលធានក៏មើលធានបូកនឹងអឺកលែង B កោជនោះដោយអែស៊ីនេសស៊ីនេសអាល់ហ្វាកលែង B អាហ្នឹងក៏ណាហើយគុណជាមួយ E នៅតែ E តែដដែលឃើញទេអញ្ចឹងក៏និយាយឡើងវិញកលែង A គឺអែកោសអាល់ហ្វាតម្លៃវាអញ្ចឹង ហើយកន្លែង B គឺ -e R សេនិសអាល់ហ្វាឥឡូវនេះយើងឃើញមាន R ដូចគ្នាក៏ចាប់ R ជាកតាមកគាត់ណាអញ្ចឹងបានអញ្ចឹង Z យើងស្មើក៏ចាប់ R ជាកតាទៅអញ្ចឹងវាបានកអាល់ហ្វាបូកនឹងគដាក់ E មកមុនមកគាត់ណាដាក់ E មកមុនវិញ E សេនិសអាល់ហ្វា អេសេនេអ алфа អាតម្រងអញ្ចឹងឯងគេហៅតម្រងត្រីកោនមៀតគាត់ណាតម្រងត្រីកោនមៀតអញ្ចឹងមានអេមានកោមានអ៊ីមានស៊ីនអានឹងអញ្ចឹងហៅថាតម្រងត្រីកោនមៀតនឹងស័តជាងស្ម াই អញ្ចឹងអានឹងហៅថាគេបានមកតម្រងត្រីកោនមៀតគឺអញ្ចឹងគាត់ណាហៅថាតម្រងត្រីកោនមៀតត្រីកោនមៀតនៃក្នុងផ្លាច់ស័ត

អែអឺដែលអែហ្នឹងត្រូវធុំជាង0ព្រោះ model តែធុំជាង0អែហ្នឹងត្រូវវិជ្ជមាន model ហ្នឹងកូនណាហើយហ្នឹងនឹង α ហើយថា a គុយម៉ងហើយថា a គុយម៉ងចឹង a គុយម៉ងហ្នឹងជាមុំកូនណាហើយ a គុយ A coi A này à coi ok măng à thả. à coi măng à nằng à coi coi măng này à, à, giặt này nhung lạnh nè chẳng thà một đi này giặt này hà coi măng này giặt ok Chàng e này coi như là với e nó hà một đi này giặt này giặt được nè

រូបបច្ចៈឡើងវិញនេះតម្រងត្រីកោណមេតតម្រងត្រីកោណមេតយ៉ាងចឹងកណា Z ស្មើ R កោស α បូក i សេន α ឃើញទេតម្រងត្រីកោណមេត R កោស α បូក i សេន α អអាហ្នឹងហៅថាម ოდ ៊ុលនៃ Z ដែលម ოდ ៊ុលហ្នឹងត្រូវតែធំជាង0អូខេរូបបច្ចៈឲ្យច្បាស់ថែមតែ ហើយហ្នឹងដាច់ខាត់ធំជាង0គាត់ណានឹង α ហ្នឹងហៅថាកម្ងនៃ z បូកក៏ដោយដកក៏ដោយមួយស្ឡាញ់គាត់ណាអាកម្ងហ្នឹងគឺដកក៏បានបូកក៏បានហាកម្ងហ្នឹងគឺយ៉ាងតែ α នេះជាប្រវែងប្រវែងมันអាចធំតូចជាង0បានទេអញ្ចឹងប្រៅតែធំជាង0ក៏ត្រូវដឹងណាអញ្ចឹងបានដើម្បីឲ្យចាំទម្រងវាត្រូវឲ្យបល័យមួយគាត់ណាចុះបល័យសម្រាប់ចាំ បន្លៃវាណឹងក៏ឲ្យបន្លៃមួយមាត់ចាំតាមវាលៃវាថាចេះកូនណាណឹងដើម្បីអាចារ្យលៃវាថានេះកន្លែងនេះបូកកន្លែងនេះបូកអញ្ចឹងក៏ដាក់ថាបូកទាំងពីរបូកទាំងពីរហើយអ៊ីនៅខាងស៊ីននៅ ខាំងសិនអូវអីនៅខាងកោសអត់ទេគាត់ណាខាំងសិនក៏សោតលេងអញ្ចឹងចាំហៅបើវាមិនអញ្ចឹងទេណាបូកទាំងពីរឃើញនេះវាបូកឯមុខកោសនេះក៏បូកមុខសិននឹងក៏បូកអញ្ចឹងតើលបូកទាំងពីរអីនៅខាងសិនហើយអេហ្នឹងគឺដាច់ខាតត្រូវធំជាង0ហើយអេហ្នឹងអេហ្នឹងត្រូវជាង0ណាស់ណាហើយដល់ពេលបានអេហ្នឹងធំជាង0ហើយក៏សោតបลายហ្នឹងទៅ បូកទាំងពីរអ៊ីនៅខាងស៊ីនអ៊ីនៅខាងស៊ីនណាអ៊ីតកុនមួយស៊ីនអញ្ចឹងបាទកូនអញ្ចឹងពូពេលយើងរំハតគេឲ្យមកពេលខ្លះគេឲ្យអ៊ីនៅខាងកោគេឲ្យយើងឆ្នៃចោលឆ្នៃឡើងឲ្យទៅអ៊ីនៅខាងស៊ីនវិញបាន៥ត្រូវតម្រងត្រីកោនមៀតគាត់ណាអូខេអញ្ចឹងបល័យរបស់តម្រងត្រីកោនមៀតគឺបូកទាំងពីរបាទនេះថាកន្លែងនេះក៏បូកកន្លែងនេះក៏បូកបូកទាំងពីរអ៊ីនៅខាងស៊ីនអូខេអញ្ចឹង តែយើងអនុវត្តក៏សោតកលៃហ្នឹងក៏ណាតារាបោកទាំងពីរអ៊ីនៅខាងស៊ីនបានបានគំរងត្រីកោណមិត្តត្រាំត្រូវក៏ណាជួរណាគេឲ្យមកប៉ឡំជួរណាគេឲ្យមកអានេះដកជួរណាត់កលៃនេះក៏ដកកលៃនេះក៏ដកហ្នឹងជួរណាគេឲ្យមកអែហ្នឹងដកទៀតហើយយើងត្រូវសេរេឲ្យត្រូវរឿងវាហ្នឹងតែម្ដងក៏ណាត្រូវអែហ្នឹងវិជ្ជមានហើយអានេះធ្វើម៉េចបានបូកទាំងពីរហើយបានអ៊ីនៅខាងស៊ីនចម្ពោះមុំនេះ tempumum alpha ha a គួយម៉ងនេះ a គួយម៉ងនេះអត់បញ្ហាទេបូកក៏បានដកក៏បានស្អីក៏បានប៉ុណ្ណាក៏បានគេណានេះបូកក៏បានដកក៏បានអញ្ចឹងសំខាន់អានេះបូកអានេះបូកអានេះបូកទាំងអស់ហើយ e នៅខាង sin អូខេតិចទៀតយើងអនុវត្តលំហាត់វាអូខេអញ្ចឹងអើយវាមានលំហាត់គំរូ1 2 3អីយ៉ាងម៉េចអញ្ចឹងចាំ អើคลิปក្រោយគោអនុវត្តលំ حات គំរូគាត់ណាចឹងคลิปនេះនាងបណ្ដឹងចាស់គាត់ណាហើយគាត់មើលឡើងវិញនេះជាដើមរឿងដែលគាត់ត្រូវស្គាល់ដើមរឿងដែលគាត់ត្រូវស្គាល់ឲ្យវៃទាំងអស់ក្នុងការកឹកវានឹងដឹងដើម្បីយើងយកវាជាគ្រឹះសម្រាប់កឹកលំ حات អញ្ចឹងចូលคลิปក្រោយគោឲ្យលំ حات គំរូតែម្ដងគេឲ្យសរសេរចំនួនជំន rung ត្រៃកោនមេតអេអេអេអញ្ចឹងតែម្ដង អូខេចា៎កុំផ្លិចណាកុំផ្លិចបានគ្រូថាក៏ត្រូវសេវកំណត់ឲ្យໄວៗគ្រូផ្ដាល់ឲ្យក្នុងមេរៀននេះចូលក្នុងគូក្បាលកំខានការងាររបស់យើងគឺ homework យើងគឺធ្វើការងារហ្នឹងឃើញណាការងារហ្នឹងអូខេធ្វើឲ្យច្បាស់ចាស់មកដើម្បីគ្រូណាំធ្វើលំហាត់ទៅគេគិតមិនគេធ្វើមិនគ្រូមានកំណត់ច្បាស់ល្អហើយ ក៏អាចចាប់មើលក្នុងសភើអីផ្សេងផ្សេងក៏ទិញសភើនៅទីផ្សារទីអីណាភៅក្ដួងព្រោះអីទាំងអស់ហ្នឹងយកមកហាត់ធ្វើទៅព្រោះកូនបានកំណត់ហើយចាំគ្រូជួនពោឲ្យកូនៗសក្ភពល្អគាត់ណាបញ្ញាព្រៃឆ្លាតហើយចប់ចិត្តអូខេអ៊ីគូតយេស